អញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំសូមប្តឹងទារសំណង $100,000សម្រាប់ជំងឺចិត្តខ្ញុំណាហ្នឹងហើយតែ $100,000 នេះអ្នកឯងចាំឲ្យច្បាស់ណាខ្ញុំយកមកខ្ញុំយកទៅបរិច្ចាគឲ្យមន្ទីរពេទ្យខុនទេបុផាខ្លះឬក៏មណ្ឌលចាស់ចរាឬក៏កន្លែងណាដែលសិល្បករចាស់ចាស់ដែលគាត់ឥឡូវហ្នឹងគាត់កំពុងតែឈឺគាត់មិនមានការងារធ្វើអីអញ្ចឹងណាបាទប្រិមិត្តឥឡូវនេះបងអូនស្រីទេពព្រឹកបានធ្វើការដាក់ពាក្យបណ្ដឹងរួចហើយនៅប៉ុស្តិ៍នគរបាលរដ្ឋបាលទឹកល្អទី1ឥឡូវនេះយើងទៅជួបជាមួយនឹងបងអូនស្រីទេពព្រឹកថាតើបងអូនស្រីទេពព្រឹកនឹងធ្វើការដាក់ពាក្យបណ្ដឹងទៅលើអ្នកណាខ្លះដែលបានប្រព្រឹត្តនៅការប្រមាថមើលងាយក៏ដូចជាយកស្រាបៀរដែលបានជះនឹងគប់លើបងអូនស្រីការពីយុគមិញនៅក្នុងហាងផឹកស៊ីយាហោសមុទ្រដែលស្ថិតនៅលើផ្លូវ108ក្នុងសង្កាត់ទឹកល្អទី1ខណ្ឌទួលគោកការពីយុគមិញបកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរនៅក្នុងខណ្ឌទួលគោកនេះផងដែរបាទយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាប្រិមិត្តបាទអឺគឺខ្ញុំចង់និយាយថាឥឡូវហ្នឹងវាមកដល់ពេលហ្នឹងគឺគាត់អត់មានបានតាក់ទងមកខ្ញុំឬក៏មានទំនួលខុសត្រូវអីទេវាតាំងពីយប់មកដល់ពេលហ្នឹងណាអញ្ចឹងឥឡូវហ្នឹងគឺដំបូងនៅពេលដែលយប់ហ្នឹងគឺខ្ញុំអត់មានបានតន់និយាយអីច្បាស់លាស់ហើយឥឡូវគឺខ្ញុំទុកឲ្យច្បាប់គេអ្នកធ្វើការអញ្ចឹងហើយខ្ញុំចង់និយាយថាគឺខ្ញុំធ្វើតាមច្បាប់ហើយពាក្យបណ្ដឹងដែលខ្ញុំដាក់ទៅហ្នឹងគឺខ្ញុំដាក់ទៅលើបុគ្គល4ណាហ្នឹងហើយអ្នកដែលគប់លើខ្ញុំនឹងដែលដោយចេតនាហើយនឹងម្ចាស់ហាងដែលគាត់អត់មានទំនួលខុសត្រូវឲ្យហាងគាត់គឺអសន្តិសុខខ្លាំងបំផុតដែលសូម្បីតែកាមេរ៉ាសវត្ថិភាពនៅពេលដែលនាងខ្ញុំខាងក្រុមគ្រួសារនាងខ្ញុំចង់ឆែកមើលគឺគាត់ថាខូចដល់ពេលប៉ូលីសទៅដល់ក្នុងរយៈពេល1ម៉ោងគាត់ឲ្យគេឆែកមើលអត់លុបតិន្ន័យចោលអស់គឺនៅមានត្រឹមថ្ងៃទី14ណាហ្នឹងហើយអញ្ចឹងគឺខ្ញុំប្តឹងមួយទៀតគឺទៅលើអ្នកដែលរៀបចំកម្មវិធីហ្នឹងគឺមិនយកចិត្តទុកដាក់ទៅលើសន្តិសុខរបស់នាងខ្ញុំដែលនាងខ្ញុំជាតារាចម្រៀងទៅសម្ដែងឲ្យក្នុងផលិតទៅក្នុងអាផលិតផលរបស់គាត់ហ្នឹងហើយមួយទៀតគឺម្នាក់ស្រីដែលគាត់ឡើងទៅអះអាងថាគាត់ហ្នឹងជាម្ដាយដែលអ្នករកគប់មកលើខ្ញុំហ្នឹងអ្នកដែលគប់មកលើខ្ញុំហ្នឹងគាត់អះអាងថាគាត់ជាម្ដាយហើយគាត់បានលើកដៃផ្ទះ dancer ខ្ញុំចំនួន3ដៃចា៎នេះផ្ទះនេះហើយបុគ្គលដែលអូនឯងប្តឹងមួយទៀតគឺអ្នកណាគេដែរអូនចា៎មួយទៀតដែលអូនឯងនឹងប្តឹងអ្នកណាប្តឹងអ្នកដែលជះបិយាលើអូនឯងហ្នឹងហើយអ្នកដែលជះបិយាដែលគប់លើខ្ញុំហ្នឹងគឺខ្ញុំត្រូវតែប្តឹងគាត់ពីព្រោះអាហ្នឹងគឺគាត់ធ្វើដោយចេតនាមកលើខ្ញុំហ្មងអូនឯងប្តឹងគាត់ពីបទអីដែរអូនសិនទៅឲ្យគាត់នេះអារម្មណ៍នេះតោះកុំអាលនេះតោះចៃទៅគឺខ្ញុំចង់និយាយថាគឺគាត់ធ្វើនេះហ่าគឺគាត់បង្កមកឥឡូវថាខ្ញុំហ្នឹងគឺជានារីណាហើយគាត់ធ្វើមកនេះគឺគាត់បង្អាប់បង្អោនកិត្តិយសស្ត្រីហើយគឺគាត់យកកំប៉ុងបិយាមកគប់ខ្ញុំដែលខ្ញុំជាតារាចម្រៀងគាត់អត់មានឲ្យចង់និយាយថាតម្លៃមកលើខ្ញុំហើយគឺគាត់បង្កនេះគឺចង់និយាយថាបង្ករបួសស្នាមមកលើខ្ញុំដោយចេតនាឬក៏មិនណានិយាយទៅនៅក្នុងការប្តឹងហ្នឹងនៅក្នុងពេលនេះគឺខ្ញុំនិយាយប្រាប់បងៗទាំងអស់គ្នាពីយប់ឡើងគឺបើសិនជាគាត់ខ្ញុំអត់មានថាមានបញ្ហាអីមកគាត់ខ្ញុំថាឥឡូវមកសុំទោសខ្ញុំមកជាសាធារណៈគឺអូខេណាខ្ញុំសូមបញ្ចប់រឿងហ្នឹងចុះប៉ុន្តែគឺគេអត់ព្រមទេគេបដិសគ្នាចេញទៅអស់ហើយអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំសូមប្តឹងទារសំណង $100,000សម្រាប់ជំងឺចិត្តខ្ញុំណាហ្នឹងហើយតែ $100,000នេះអ្នកឯងចាំឲ្យច្បាស់ណាខ្ញុំយកមកខ្ញុំយកទៅបរិច្ចាគឲ្យមន្ទីរពេទ្យខុនទេបុផាខ្លះឬក៏មណ្ឌលចាស់ចរាឬក៏កន្លែងណាដែលសិល្បករចាស់ចាស់ដែលគាត់ឥឡូវហ្នឹងគាត់កំពុងតែឈឺគាត់មិនមានការងារធ្វើអីអញ្ចឹងណា $100,000ហ្នឹងខ្ញុំអត់ប៉ះពាល់លុយអ្នកឯងទេខ្ញុំយកមកបរិច្ចាគអញ្ចឹងអូនបងឃើញលោកថៃនរៈសាជាដែលលោកបាននិយាយជាមួយនឹងសារព័ត៌មានថារឿងរបស់បងអូនហ្នឹងគឺជារឿងបន្តិចបន្តួចហើយជារឿងតូចតាចហ្នឹងក្នុងនាមបងអូនដែលជាជនរងគ្រោះផ្ទាល់បងអូនមានអីឆ្លើយតបទៅគាត់ដែរអូនបើនិយាយទៅរឿងហ្នឹងគឺឥឡូវហ្នឹងគឺចង់និយាយថាខ្ញុំអារម្មណ៍ខ្ញុំឥឡូវក៏វាអត់ល្អដែរបងហើយណាមួយទៀតឥឡូវលោកពូគាត់និយាយអញ្ចឹងលោកពូអាដាមគាត់និយាយអញ្ចឹងខ្ញុំមិនដឹងថាតើគាត់ដឹងរឿងហ្នឹងច្បាស់ឬក៏អត់ដែលគាត់បាននិយាយហ្នឹងអញ្ចឹងឥឡូវហ្នឹងគឺបើសិនជាអារម្មណ៍ខ្ញុំទៅលើគាត់ខ្ញុំអត់ដឹងថាត្រូវមានអារម្មណ៍អីព្រោះឥឡូវគឺខ្ញុំវាអារម្មណ៍អត់ល្អតាំងពីយប់មកដល់ឥឡូវក៏ខ្ញុំអត់ទាន់បានគេងដែរខ្ញុំបងឃើញក្រសួងកិច្ចការនារីគាត់បានឲ្យប្អូនទៅជួបគាត់ឲ្យបានគាត់នឹងមានវិធានការផ្លូវច្បាប់ដោយសារតែគាត់ឃើញការប្រមាថមើលងាយទៅលើស្ត្រីភេទដូចប្អូនហើយប្អូនគឺជាតារាហើយជាសិល្បៈមួយរូបហ្នឹងគាត់ឲ្យប្អូនទៅជួបគាត់ដើម្បីគាត់ស្វែងរកយុត្តិធម៌ឲ្យប្អូននឹងបន្តទៅជួបក្រសួងកិច្ចការនារីនិងសមាគមសិល្បៈទេប្អូន
vậy tới bên sân thì nhom vậy tới cho vậy thanh tre nhom khmer kê men hay nhom cơ nhờ mà ông chấm tiêu quạt phao mà chân cứ nhom cho vậy ta nhom rụng pơ phá đầy nhom thế cứ quạt ăn mơ nâng phân nè chơi nè mùi tiết nhom cho vậy ta nhom bật sân chỉ kê cho nhom tre anh ta quạt nâng ao nhom thưa mấy cứ nhom nâng thưa tam nâng phù lơ rắm nhom bia nhẹ nhẹ với một ngày cho lót phù nhom bị khmer kê nhom khmer nâng ao phun say ao phun bực ôn ao phun ao phun ao phun ព្រៃមិត្តឥឡូវនេះបងអូនស្រីទេពុព្រឹកដោយសារតែអារម្មណ៍នឹងស្មារតីរបស់បងអូនគឺយើងពិបាកទទួលយកមែនតើហើយយើងឃើញអាយដាមថៃនរៈសត្យាដែលលោកគឺជារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកបាននិយាយជាមួយនឹងសារព័ត៌មានមួយចំនួននៅក្នុងស្រុកដោយនិយាយថាករណីរឿងគប់កំពង់ស្រាបៀលើបងអូនស្រីទេពុព្រឹកនឹងគឺជារឿងតូចតាចព្រៃមិត្តបាទធ្វើឲ្យមានការ អ្នករៀបចំកម្មវិធីទី2ប៉ណ្ដឹងម្ចាស់ហាងទី3ប៉ណ្ដឹងស្ត្រីម្នាក់ដែលបានប្រើប្រាស់អំពើហិង្សាទៅលើក្រុមអ្នករួមរបស់កញ្ញាទេពុព្រឹកទី4នឹងប៉ណ្ដឹងបុគ្គលដែលបានយកស្រាបៀរនិងកំពុងស្រាបៀរជះទៅលើកញ្ញាទេពុព្រឹកការពីយប់មិញផងដែរដោយជំងឺចិត្តបងអូនស្រីទេពុព្រឹកបានបញ្ជាក់ហើយថាបងអូនស្រីនឹងទាមទារជំងឺចិត្តចំនួន10,000,000ដុល្លារដើម្បីយកលុយ100,000ដុល្លារនោះទៅធ្វើការបរិច្ចាគនៅមន្ទីរពេទ
ផងដែរជុំវិញរឿងរ៉ាវខាងលើនេះឥឡូវនេះក្រោយពីកញ្ញាទេពបុព្រឹកបានធ្វើការដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលទឹកល្អក់ទី1រួចឥឡូវនេះបងប្អូនស្រីទេពបុព្រឹកបានទៅធ្វើការដាក់ពាក្យបណ្ដឹងនៅឯស្នងការនគរបាលរាជធានីភ្នំពេញបន្តផងដែរក្រោយពីដាក់ពាក្យបណ្ដឹងនៅស្នងការនគរបាលរាជធានីភ្នំពេញបងប្អូនស្រីទេពបុព្រឹកនឹងទៅធ្វើការជួបជាមួយនឹងសមាគមសិល្បករសិល្បការនីក្រោមការដឹកនាំរបស់លោកហេងឡុងនិងអ្នកនាងចនច័ន្ទលក្ខណាហើយបងប្អូនស្រីនឹងបន្តទៅជួបជាមួយនឹងលោកចន្ទទៀវញ៉ៃមរកតដែលជាអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីដើម្បីធ្វើការស្វែងរកយុត្តិធម៌ឲ្យបងប្អូនស្រីផងដែរជុំវិញរឿងរ៉ាវខាងលើនេះយើងឃើញមានការប្រតិកម្មយ៉ាងខ្លាំងពីសំណាក់មហាជននៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាសិល្បករសិល្បការនីស្ទើរតែទូទាំងប្រទេសទៅហើយដែលបានធ្វើការប្រតិកម្មទៅលើបុរសខាងលើដែលបានប្រព្រឹត្តនៅការប្រមាថមើងងាយមកលើកញ្ញាទេពបុព្រឹកដែលរូបភាពទាំងអស់នេះមិនគួរឲ្យកើតឡើងនៅក្នុងសង្គមសោះឡើយហើយនៅក្នុងនោះប្រជាពលរដ្ឋក៏ដូចជាសិល្បករសិល្បការនីជាច្រើននៅក្នុងប្រទេសកម្ពុជាបានធ្វើការអំពាវនាវឲ្យសមត្ថកិច្ចគ្រប់ជាន់ថ្នាក់មេតាជួយរកយុត្តិធម៌ឲ្យប្អូនស្រីទេពបុព្រឹកឲ្យខានតែបានផងដែរអរគុណណាស់ប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook ខ្ញុំបាទសវណ្ណធីជឿជាក់យ៉ាងមុតមាំថាការងារទាំងអស់នេះសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងមន្ត្រីប៉ូលីសទាំងកងរាជអាវុធហត្ថលោកនឹងធ្វើការដុតដៃដុតជើងដើម្បីធ្វើការស្វែងរកនូវយុត្តិធម៌ឲ្យប្អូនស្រីទេពបុព្រឹកផងដែរអរគុណ
សូមគ្រប់លា